តំបន់ឆ្នេរសមុទ្រគឺហាក់ដូចជាឋានសួគ៌ពិតពិតរបស់មនុស្សយើងសម្រាប់លំហែអារម្មណ៍និងលំហែកំសាន្តប៉ុន្តែក្នុងចំណោមឆ្នេរសមុទ្រទាំងនោះក៏មានមួយចំនួនពោពេញទៅដោយគ្រោះថ្នាក់ស្ទើរតែមិនគួរឲ្យជឿផងដែរដូច្នេះថ្ងៃនេះយើងនឹងនាំអារម្មណ៍ប្រិមិត្តមកតាមដានឆ្នេរសមុទ្រដែលមានគ្រោះថ្នាក់បំផុតក្នុងពិភពលោកទាំង10ដូចជា1. ឆ្នេរសមុទ្រ Playa Vipolite ប្រទេសមិចស៊ិកឆ្នេរដ៏ស្រស់ស្អាតមួយនេះត្រូវបានគេដាក់ឈ្មោះម្យ៉ាងទៀតថា Big of the Dead មានន័យថាឆ្នេរសមុទ្រពិឃាតដោយសារតែឆ្នេរនេះមានរលកធំធំគ្រោះថ្នាក់យ៉ាងខ្លាំងហើយវាក៏បានសម្លាប់មនុស្សជាច្រើនអ្នករួចមកហើយដែរ2. ឆ្នេរសមុទ្រ Cape Tribulation រដ្ឋ Queensland ប្រទេសអូស្ត្រាលីសមុទ្រនេះថ្មីបើគ្មានក្រពើក៏ពិតមែនតែវាមានសត្វសមុទ្រគ្រោះថ្នាក់រស់នៅផ្សេងៗទៀតដូចជាបក្សីវាយប្រហារមនុស្ស Cassowary សត្វពស់ពឹសពីងពីងនិងខ្ញែសមុទ្រយ៉ាងច្រើនស្អេកស្កះជាពិសេសក្នុងរដូវភ្លៀងពីខែតុលាដល់ខែមិថុនា3. ឆ្នេរសមុទ្រ Fincen ប្រទេសចិនឆ្នេរសមុទ្រនេះជាគោលដៅទេសចរទាំងមនុស្សក្នុងនិងក្រៅប្រទេសហេតុនេះវាតែងតែមានមនុស្សយ៉ាងច្រើនកុះកកនៅថ្ងៃបុណ្យនិងថ្ងៃឈប់សម្រាកផ្សេងៗរហូតមិនអាចដកដង្ហើមបានប្រក្រតីនោះឡើយវាបានបង្កគ្រោះថ្នាក់ជាច្រើនជាពិសេសទៅលើកុមារតែម្ដង4. ឆ្នេរសមុទ្រ Nusmana រដ្ឋ Florida សហរដ្ឋអាមេរិកឆ្នេរនេះគឺជាឆ្នេរសមុទ្រដ៏ស្រស់ស្អាតដាច់គេមួយក្នុងរដ្ឋ Florida ប៉ុន្តែអ្នកត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់នៅទីនោះពីព្រោះវាជាជម្រកត្រីឆ្លាមជាច្រើនហើយថែមទាំងវាប្រហាអ្នកហែលទឹកលេងជាញឹកញាប់ទៀតផងមិនតែប៉ុណ្ណោះតំបន់ឆ្នេរនេះក៏សម្បូរទៅដោយចោលលួចអេវ៉ាន់ផងដែរ5. ឆ្នេរសមុទ្រ Mahu Coffin Martinអ្វីត្បិតតែវាគឺជាឆ្នេរដ៏ពេញនិយមមួយក៏ពិតមែនតែវាក៏បង្កភាពព្រៀវហ្វាក់ខ្លាំងនោះដែរពីព្រោះប្រលានយន្តហោះស្ថិតនៅចម្ងាយតែ2ទៅ3ម៉ែត្រពីឆ្នេរប៉ុណ្ណោះដោយសារតែខ្លាចមានហានិភ័យធ្លាក់យន្តហោះនិងមានសម្ដីរំខានខ្លាំងផងនោះសប្ដាហ៍នេះឆ្នេរម៉ាហូត្រូវបានហាមឃាត់មិនឲ្យចូលលេងនិងទស្សនាទៀតនោះទេ6. ឆ្នេរសមុទ្រនៅកោះ Heard Island ក្នុងមហាសមុទ្រឥណ្ឌាកោះនេះគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសអូស្ត្រាលីប៉ុន្តែឆ្នេរសមុទ្រមួយផ្នែករបស់កោះនេះមានសភាពត្រជាក់ខ្លាំងណាស់តែជាក់ស្ដែងក៏មានមនុស្សឧស្សាហ៍ទៅជិះបន្ទះក្តារលើសមុទ្រម្ដុំនោះណាស់ដោយមិនខ្លាចរឿងខ្លួនត្រជាក់នោះទេ7. ឆ្នេរសមុទ្រ Hanakapi រដ្ឋ Hawaii សហរដ្ឋអាមេរិកអ្វីត្បិតតែវាគឺជាឆ្នេរដ៏ស្រស់ស្អាតប្រចាំរដ្ឋ Hawaii ក៏ដោយតែជាអកុសលវាមានទីតាំងឆ្ងាយពីស្ថានីយ៍ជួយសង្គ្រោះហេតុនេះវាអាចបណ្ដាលឲ្យមានបញ្ហាទឹកគួចមនុស្សដោយពិបាកមានអ្នកមកជួយទាន់ពេលវេលាណាស់8. ឆ្នេរសមុទ្រ Kensby ប្រទេសអាហ្វ្រិកខាងត្បូងឆ្នេរសមុទ្រនេះមានគ្រោះថ្នាក់ខ្លាំងដោយសារតែវាជាជម្រកត្រីឆ្លាមសដ៏ច្រើនលើសលប់ប៉ុន្តែសប្ដាហ៍ថ្ងៃក្រុមហ៊ុនធ្វើដំណើរបានបង្កើតសកម្មភាពនាំមនុស្សចុះទៅក្រោមទឹកទស្សនាត្រីឆ្លាមសដោយមិនចាំបាច់បារម្ភថាខ្លាយជាចំណីរបស់វានោះឡើយ9. ឆ្នេរសមុទ្រ Stess នៃចក្រភពអង់គ្លេសឆ្នេរសមុទ្រនេះគឺមានសម្រស់និងទេសភាពគួរឲ្យចង់គយគន់ខ្លាំងណាស់ប៉ុន្តែផ្ទុយទៅវិញវាគឺជាឆ្នេរសមុទ្រដែលមានភាពកខ្វក់ជាងគេបង្អស់ប្រចាំតំបន់អឺរ៉ុបដោយសារតែគុណភាពទឹកគឺជាទឹកសំអុយគ្មានការការពារត្រឹមត្រូវនោះឡើយ10. ឆ្នេរសមុទ្រ Praia de Guayaquil តំបន់ Recife ប្រទេសប្រេស៊ីលដោយសារតែសកម្មភាពរបស់មនុស្សឆ្នេរសមុទ្រតំបន់ Recife មួយនេះបានផ្លាស់ប្ដូរប្រព័ន្ធអេកូឡូស៊ីយ៉ាងច្រើនជាពិសេសមានការនេសាទត្រីហួសហេតុរហូតមិនអាចគ្រប់គ្រងបានមិនតែប៉ុណ្ណោះសប្ដាហ៍ថ្ងៃមានសត្វឆ្លាមវាយប្រហារអ្នកហែលទឹកនៅក្បែរៗឆ្នេរសមុទ្រនេះទៀតផង